ឯកឧត្តមខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងលោកជំទាវទេពរៀងស៊ីខៀវកញ្ញារិទ្ធបានអញ្ជើញចូលរួមជាអធិបតីក្នុងពិធីចែកអំណោយជូនប្រជាពលរដ្ឋចំនួន30គ្រួសារនៅភូមិយួរឃុំកណ្ដៀងស្រុកកណ្ដៀងខេត្តពោធិ៍សាត់ដែលរងគ្រោះដោយចំនួនទឹកភ្លៀងកន្លងមករួមដំណើរដោយឯកឧត្តមរដ្ឋលេខាធិការអនុរដ្ឋលេខាធិការក្រសួងព័ត៌មានលោកមេរិទ្ធីអគ្គនាយករងទូរទស្សន៍ហងមាសនិងលោកលៀងទឹកឋានប្រធានមន្ត្រីព័ត៌មានខេត្តកាលពីរសៀលថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2020ឯកឧត្តមខៀវកញ្ញារិទ្ធបាននាំមកនៅការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សំណាច់អគ្គមហាសេនាបតីតេជោហ៊ុនសែននិងសំណាច់កតិព្រឹទ្ធបណ្ឌិតបរិនិនសែនដែលជានិច្ចកាលសម្ដេចទាំងទ្វេតែងតែបានគិតគូរដល់សុខទុក្ខនិងជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋយើងគ្រប់ពេលវេលាឯកឧត្តមបានមានប្រសាសន៍បន្តទៀតថាអំណោយដែលប្រជាពលរដ្ឋយើងទទួលកន្លងមកក៏ដូចជាថ្ងៃនេះគឺដោយសារសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមានការគិតគូរខ្ពស់ទោះបីជាសម្ដេចមិនបានអញ្ជើញចុះមកចែកផ្ទាល់ក៏ដោយតែសម្ដេចបានចាត់ឲ្យតំណាងឬក្រុមការងារចុះមកចែកជូននិងដោះស្រាយបានទាន់ពេលវេលាមិនទុកឲ្យប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយអត់អាហារដោយពុំបានដឹងនិងពុំបានដោះស្រាយនោះទេសម្ដេចបានអំពាវនាវដល់សប្បុរសជនក្នុងនគរប្រទេសជាអាជីវករពាណិជ្ជករម្ចាស់ក្រុមហ៊ុននានាអ្នកចម្រៀងនិងតារាភាពយន្តជាដើមជាស្ដែងអំណោយយកមកចែកជូនប្រជាពលរដ្ឋក្នុងថ្ងៃនេះជាសក្ខីភាពស្រាប់គឺជាអំណោយរបស់សប្បុរសជនក្រៅប្រទេសតាមរយៈលោកមេរិទ្ធីអគ្គនាយករងទូរទស្សន៍ហងមាសស្របពេលដែលប្រជាពលរដ្ឋកំពុងត្រូវការស្បៀងអាហារជាចាំបាច់ហើយក៏ជាការចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលរបស់យើងផងដែរឯកឧត្តមបានជំរុញឲ្យបងប្អូនប្រជាពលរដ្ឋចូលរួមបង្ការទប់ស្កាត់នៅមេរោគ COVID-19 ទាំងអស់គ្នាពីព្រោះថាមេរោគ COVID-19 ជាជំងឺមួយដ៏កាចសាហាវបំផុតហើយក៏មិនទាន់ផុតរលត់នៅឡើយទេដូច្នេះយើងត្រូវតែរក្សាអនាម័យឲ្យបានជាប់ជាប្រចាំគឺអនុវត្តទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលឲ្យបានត្រឹមត្រូវក្រោយពីចំនួនទឹកភ្លៀងនេះបានស្រកចុះយើងក៏មិនត្រូវទុកដីចោលទំនេរត្រូវខិតខំដាំដុះនៅដំណាំបន្លែបង្ការចិញ្ចឹមសត្វត្រូវរក្សាទឹកក្នុងស្រែដើម្បីស្ដារឡើងវិញនៅផលស្រូវដែលខូចខាតដោយសារទឹកចំនួននោះអំណោយដែលយកមកចែកជូនបងប្អូនប្រជាពលរដ្ឋទាំង30គ្រួសារក្នុងថ្ងៃនេះដោយមួយគ្រួសារទទួលបានអង្ករចំនួន15គីឡូក្រាមមីមួយកេសភួយមួយត្រីខ3កំប៉ុងប្រេងឆាមួយដបអំបិលអាយូតមួយកញ្ចប់ក្នុងឱកាសនោះលោកជំទាវទេពរង្សីខៀវកញ្ញារិទ្ធបានឧបត្ថម្ភជាថវិកាក្នុងមួយគ្រួសារចំនួន50000រៀលបន្ថែមទៀត